សួស្តីសូមស្វាគមន៍មកកាន់វីដេអូទី2តាក់ទងទៅនឹងវីដេអូទី2នេះដែរនឹងនិយាយអំពី How to protect healthcare personnel from infection of COVID-19 and virus personal protection instrument management ចឹងវីដេអូទី2នេះនឹងសង្ខេបនិយាយអំពីតើយើងគួរតែការពារបុគ្គលិកខាងដែលធ្វើការផ្ទាល់ជាមួយនឹងអ្នកជំងឺនឹងដោយរបៀបម៉េចការទុកដាក់សម្ភារៈក៏ដូចជាការរៀបចំនៅសម្ភារៈផ្សេងៗដែលយើងប្រើនៅក្នុងកំឡុងពេលព្យាបាលអ្នកជំងឺអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់វីដេអូទាំងអស់គ្នា During the COVID-19 pandemic, it's important that oral healthcare staff responsible for providing treatment take careful steps to protect themselves and their patients from infection. Treatment rooms should be very neat with limited storage areas. Hand washing is a key measure to prevent the transmission of infection. Staff should perform hand hygiene using an alcohol-based hand rub product or soap and water before putting on or taking off PPE and before and after treatment. Hand washing with water and soap should last for 40 to 60 seconds. Following these steps, wet hands with water. Apply enough soap to cover the entire surface of both hands. Rub the palms of the hands together. Rub the palm of each hand against the back of the other hand, interlacing fingers. Rub hands, palm to palm, interlacing fingers again. Rub the back of fingers on opposing palms with fingers interlocked. Rub the left thumb in the right palm and vice versa. Rub clasped fingers in a circular motion on each palm. Rinse hands with water. Dry hands thoroughly with a single-use towel and then use the towel to turn off the tap. Oral healthcare personnel must ដូច្នេះវីដេអូនេះនិយាយអំពីដោយសារក្នុងកំឡុងពេល COVID-19 នេះវាពិតជាសំខាន់ណាស់សម្រាប់បុគ្គលិកខាងផ្នែកមាត់ធ្មេញមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការការពារពួកគេអ្នកជំងឺក៏ដូចជាអ្នកជុំវិញខ្លួនយើងពីការឆ្លងគ្រាដានៃជំងឺ COVID-19 ដូចនេះការកាត់បន្ថយអីវ៉ាន់ឬក៏ storage នៅតាមបន្ទប់នីមួយៗត្រូវបានណែនាំហើយការសម្អាតលាងដៃដ៏ត្រឹមត្រូវគឺជារឿងសំខាន់បំផុតដើម្បីកាត់បន្ថយការឆ្លងនេះអញ្ចឹងកត្តាមួយចំនួនដូចជាបន្ទាប់ពីយើងដោះគ្រឿងអលង្ការផ្សេងៗហើយគ្រឿងអលង្ការដែលនៅជាប់ដៃបុគ្គលិកទាំងអស់គួរតែលាងដៃជាមួយនឹងផលិតផលអាល់កុលដែលមានសមាសធាតុផ្សំពីalcohol based hand rub ឬក៏លាងដៃជាមួយសាប៊ូនិងទឹកមុននឹងពេលឬក៏ក្រោយពេលពាក់ PPE ចេះអញ្ចឹងការដុសជាមួយសាប៊ូហើយនឹងទឹកគួរតែប្រើរយៈពេលពី40ទៅ60វិនាទីដែលអនុវត្តទៅតាមគោលការណ៍លាងដៃរបស់អង្គការសុខភាពពិភពលោកទាំង10ចំណុចដែលចំណុចទី1យើងដាក់ដៃឲ្យផ្សើមជាមួយនឹងទឹកបន្ទាប់មកទី2ដាក់សាប៊ូនៅលើដៃទី3រួចញីពាសពេញដៃបាតដៃទាំងអស់ទី4ដុសចន្លោះម្រាមដៃខាងបាតដៃហើយនឹងខ្នងដៃចំណែកទី5នោះគឺក្តោបដៃទាំងពីរចូលគ្នាមានន័យថាក្តោបដូចជា lock ក្តោបដៃទាំងពីរចូលគ្នាទី7ដុសមេដៃខាងឆ្វេងបន្ទាប់មកដុសមេដៃខាងស្ដាំទី8ញីរាងជារង្វង់ទៅលើបាតដៃខាងឆ្វេងបន្ទាប់មកក៏ដូចជាបាតដៃខាងស្ដាំហើយលាងជាមួយនឹងទឹកជាពិសេសទី10នោះគឺជូតដៃជាមួយនឹងកណាត់ស្ងួតឬក៏យកកណាត់ហើយយកក្រណាត់ដែលស្ងួតនោះយកទៅបិទក្បាលរ៉ូម៉ាណេទឹក protective equipment or PPE. Train to use appropriate personal protective equipment or PPE.
ensuring they understand how to put on, use, and remove PPE to prevent self-contamination. When putting on PPE, they should perform hand hygiene, put on the gown, then the mask, then eye protection, and finally gloves. ដូច្នេះបុគ្គលិកដែលធ្វើការផ្ទាល់ជាមួយនឹងអ្នកជំងឺទាំងអស់ត្រូវដឹងពីរបៀបនៃការប្រើប្រាស់ដូចជាពាក់ហើយនឹងដោះ PPE ដែលយើងហៅថាជាអាវក្រោះរបស់គ្រូពេទ្យឬក៏បុគ្គលិកយើងហ្នឹង PPE ឲ្យបានត្រឹមត្រូវដើម្បីជៀសវាងការជាប់ជាមួយនឹងមេរោគមកជាមួយហើយដំណាក់កាលនៃការពាក់ PPE នេះវាមានតាមលំដាប់មាន5លំដាប់ទី1យើងត្រូវលាងដៃជាមួយនឹងសាប៊ូឬក៏អាល់កុលឲ្យបានស្អាតបន្ទាប់មកយើងពាក់កោនអាវភ្លៀងហើយបន្ទាប់មកបានយើងពាក់ម៉ាស់បន្ទាប់ពីពាក់ម៉ាស់ហើយគឺយើងពាក់ eye protection ជាវ៉ែនតាឬក៏ face shield បន្ទាប់មកដំណាក់កាលចុងក្រោយគឺយើងពាក់ស្រោមដៃ Next patient, please. Hi. I see you have bad tooth decay. We will give you an anesthetic and proceed with a filling. Instrument packaging is important as it allows the instruments to remain sterile until they are used, reducing the risk of cross-contamination. During the pandemic, the World Health Organization recommends avoiding or minimizing aerosol-generating procedures, or AGPs. Instead, dentists should use less invasive restorative techniques using hand instruments. If an aerosol-generating procedure is required, a fit-tested respiratory protection is recommended. I have finished. ដូច្នេះនៅតាក់ទងទៅនឹងការវេចខ្ចប់សម្ភារៈ packaging instrument គឺជាកត្តាចាំបាច់ដោយវាទី1អាចជួយរក្សាសម្ភារៈរបស់យើងទាំងនោះឲ្យនៅ steril រហូតដល់ដែលពេលយើងត្រូវការប្រើប្រាស់ទី2ការវេចខ្ចប់នេះអាចជួយកាត់បន្ថយហានិភ័យខ្ពស់ក្នុងការជាប់ទៅនឹងមេរោគមកជាមួយទៅនឹងសម្ភារៈដូច្នេះក្នុងកំឡុងពេល COVID-19 នេះអង្គការសុខភាពពិភពលោកបានណែនាំឲ្យមានការកាត់បន្ថយការងារណាដែលបង្កើតឲ្យមាន aerosol ច្រើន aerosol មានន័យថាគឺជាភាគល្អិតតូចៗដែលចេញពីដូចជា high speed នៅពេលដែលយើងប្រើឆាបធ្មេញឬក៏គេហៅកាត់ថា AGPS aerosol generated procedures អញ្ចឹងបើសិនជាអាចគេណែនាំឲ្យការប៉ះធ្មេញហ្នឹងប្រើ hand instrument បើសិនបើជាអាចហើយបើសិនបើយើងអត់អាចជៀសវាងពីការប្រើ high speed ឬក៏ aerosol generated procedures នឹងបានទេគេតម្រូវឲ្យយើងមាន fit tested respiratory protection មានន័យថាមានឧបករណ៍គ្រប់គ្រាន់ដែលអាចការពារទប់ផ្លូវដង្ហើមរបស់យើងដូចជាមាន mask N95 ឬក៏ face shield ជាដើមហើយខ្លះគេមានក្របមុខចិត្តគេហៅថា fit tested respiratory protection equipment. Your tooth is filled and should no longer cause you pain. If you can just spit into this cup, please. Are you feeling okay? Yes. My assistant will take you back to the waiting room. At the end of the treatment, the assistant should send the instruments to the sterilization area. Respirators, surgical masks, gowns and gloves should be discarded after every patient. Reusable eye protection and face shields must be cleaned and disinfected prior to reuse. There are temporary strategies for reprocessing masks or respirators. Reprocessing should be only considered when there is a critical shortage of PPE. Personnel should perform hand hygiene twice after glove or gown removal and after removing eye protection or masks. To further prevent the possibility of any aerosol transmission, there should be adequate ventilation in all patient care areas. It's best to choose natural ventilation,
and avoid the use of air conditioners or other types of recirculation devices. Air filtration systems can also be installed. ដូច្នេះសរុបមកវិញក្រោយពេលការព្យាបាលជំនួយការផ្ទាល់នៅពេទ្យគួរតែយកសម្ភារៈដែលប្រើប្រាស់ហើយទៅកាន់បន្ទប់លាងសម្ភារៈឲ្យបានលឿនកាន់តែល្អហើយសម្រាប់ mask ឬក៏ respirators ដូចជា gowns អាវភ្លៀងឬក៏ gloves ស្រោមដៃដែលយើងប្រើហើយគួរតែទុកដាក់ឬក៏ចោលឲ្យបានត្រឹមត្រូវបន្ទាប់ពីអ្នកជំងឺម្នាក់ៗចំណែកឯ reusable glasses ឬក៏ face shield មានន័យថាវ៉ែនតាហើយនឹងកប៉ាំងមុខរបស់យើងហ្នឹងគួរតែសម្អាតហើយនឹងសម្លាប់មេរោគឲ្យបានស្អាតមុននឹងយកទៅប្រើប្រាស់ម្ដងទៀតហើយបន្ទាប់ពីដោះ gown អាវភ្លៀងឬក៏ eye protection ហើយនឹង mask របស់យើងហ្នឹងគឺកុំភ្លេចឲ្យសោះគឺលាងដៃម្ដងទៀតតាមរយៈអង្គការសុខភាពពិភពលោកក៏បានណែនាំផងដែរទាក់ទងទៅនឹង natural ventilation ការប្រើ natural ventilation គឺជាការណែនាំមួយរបស់អង្គការសុខភាពពិភពលោកហើយការជៀសវាង air conditioner បើសិនជាអាចក៏ជាការណែនាំផងដែរលើសពីនេះការដំឡើង air infiltration systems can be installed មានន័យថាគួរតែយកអាចដំឡើងដែរ with professionals carrying out any air conditioning maintenance. By following all these steps when treating patients, we can help to reduce the transmission of COVID-19.ដូច្នេះសរុបមកវិញបើសិនបើយើងអាចអនុវត្តទៅតាមជំហានឬក៏ការណែនាំរបស់អង្គការសុខភាពពិភពលោកបានកត្តាទាំងនេះនឹងអាចជួយឲ្យពួកយើងអាចនឹងកាត់បន្ថយការឆ្លងរីករាលដាលនៃជំងឺ COVID-19 នេះបានអរគុណសម្រាប់ការទស្សនាវីដេអូទី2សូមរងចាំការទស្សនាវីដេអូទី3ជាបន្តទៀត